OK នៅចំណុចមួយទៀតគឺនៅ1259 Elevator បាទជណ្ដើរយន្ត Elevator ជណ្ដើរយន្ត 기다리는데 បាទ 기다리 នេះគឺរងចាំបាទចាំមានថាមិនដឹងគាត់កំពុងតែរងចាំជណ្ដើរយន្តប៉ុន្តែយ៉ាងម៉េច 속도가 너무 បាទ 속도 នេះល្បឿន 속도 ល្បឿន 너무 ពេកចុចចុចចុចបាទអញ្ចឹងរងចាំជណ្ដើរយន្តប៉ុន្តែល្បឿនចុចចុចចុចពេក 그래서 계단으로 올라가야겠어요 ខ្ញុំត្រូវឡើងទៅបាទតាមជណ្ដើរជើងគេតាមជណ្ដើរជើងដើរយើងធម្មតាហ្នឹងបាទជណ្ដើរវាមិនល្បឿនវាយ៉ាងម៉េចបាទទី1គឺលឿនបាទទី2នឹងយឺតទី3នឹងខ្ពស់បាទទី4នឹងគឺ 쉽습니다 ងាយស្រួលបាទជណ្ដើរហ្នឹងប្រកាសជាអីគេយឺតបាទជណ្ដើរនឹងយឺត 늦습니다 ហ្នឹងបាទ1260បាទ 음식을 배달하기 전에 មុនពេលដឹកជញ្ជូនម្ហូបបាទ 배달하다 បាទមុនពេលដឹកជញ្ជូនម្ហូបបាទជូបាទមន់ចជាមុនសិនជូមុនចាអ្នកកំង 집에 있는 បាទថាតើនៅបាទថាតើនៅ 확인해야 합니다 ត្រូវតែត្រួតពិនិត្យមុនពេលដឹកជញ្ជូនម្ហូបបាទត្រូវតែត្រួតពិនិត្យថាតើបាទអ្នកកំងនៅផ្ទះឬអត់ជាមុនសិន 현관 បាទ 현관문 ចុះទ្វារអីគេចេះបាទយើងប្រែថាទ្វារខាងមុខផ្ទះបាទទ្វារធំអានេះយើងប្រែទ្វារមុខផ្ទះមកទៅ 참겨 있거나 បាទ 참겨 នេះ 참 គឺដាយើងប្រែចាក់សោបាទឬក៏បាទអញ្ចឹងទ្វារខាងមុខផ្ទះមានការចាក់សោឬក៏ 초인종이 없으면 ប្រសិនបើមានកណ្ដឹងប្រសិនបើមិនមានកណ្ដឹងបាទ 먼저 ជាមុន 전화 ទូរស័ព្ទចុចចុចចុច 걸어야 합니다 ត្រូវតែ call 걸어야 합니다 ត្រូវតែសារសម្លៀកបំពាក់បាទត្រូវតែសារ 보낼 수 있습니다 អាចផ្ញើ 확인해야 합니다 ត្រូវតែត្រួតពិនិត្យបាទអញ្ចឹងបើអត់មានកណ្ដឹងអត់មានអីផងយើងត្រូវតែ call បាទ call ទៅកាន់គាត់មើលគាត់នៅផ្ទះទេ។